បងប្អូនថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញជូនអំពីរបៀបនៃការចែករំលែក Wi-Fi អ៊ីនធឺណិតពីទូរស័ព្ទមួយទៅឲ្យទូរស័ព្ទផ្សេងៗទៀតអាចប្រើប្រាស់បានក្នុងភាសាបច្ចេកទេសគេហៅថា Hotspot ឥឡូវជំហានដំបូងសូមចូលទៅកាន់ការកំណត់បាទបន្ទាប់មកទៀតសូមចូលទៅកាន់កន្លែងដែលគេសរសេរថាការតភ្ជាប់និងការចែករំលែក បន្ទាប់មកទៀតនៅកន្លែងចំណុចហតស្ពតផ្ទាល់ខ្លួននេះសូមចុចលើវាបាទបន្ទាប់ទៀតកន្លែងហតស្ពតផ្ទាល់ខ្លួនដដែលនេះសូមអូសវាមកខាងស្ដាំដើម្បីវាចេញពណ៌ខៀវពេលណាដែលវាចេញពណ៌ខៀវមានន័យថាយើងចែករំលែកអ៊ីនធឺណិតរបស់យើងទៅឲ្យគេប្រើប្រាស់បាទនៅពេលនេះហតស្ពតយើងបានចែករំលែកហើយទូរស័ព្ទផ្សេងទៀតអាចភ្ជាប់មកទូរស័ព្ទយើងបាន ក៏ប៉ុន្តែចំណុចមួយដែលបងប្អូនត្រូវយកចិត្តទុកដាក់ដែរគឺការកំណត់ឈ្មោះទូរស័ព្ទរបស់យើងមានថាកំណត់ Wi-Fi របស់យើងដើម្បីឲ្យគេភ្ជាប់មកទូរស័ព្ទយើងនឹងហើយនឹងការកំណត់នៅលេខសម្ងាត់ចំណុចនេះសូមបងប្អូនចូលទៅយកកន្លែងដែលគេសរសេរថាការកំណត់ Hotspot ផ្ទាល់ខ្លួននេះបាទបន្ទាប់មកទៀតកន្លែងឈ្មោះនេះគឺយើងអាចដាក់ឈ្មោះឲ្យ Wi-Fi របស់យើងបាន បងប្អូនដាក់អ្វីក៏បានដែរតែខ្ញុំសូមអត់ចែកទេដោយសារខ្ញុំចង់ដាក់ឈ្មោះ Oppo Reno4 ដដែលហើយចំពោះលេខសម្ងាត់គឺយើងមើលកន្លែងពាក្យសម្ងាត់នេះទៅជួយចុចលើវាបន្ទាប់មកបងប្អូនអាចធ្វើការលុបនិងវាយពាក្យសម្ងាត់ណាមួយដែលបងប្អូនចង់ដាក់ហើយនៅពេលដែលបងប្អូនចង់ឲ្យទូរស័ព្ទផ្សេងភ្ជាប់មក Wi-Fi ដែលបានចែករំលែកពីទូរស័ព្ទរបស់បងប្អូនហ្នឹងបងប្អូនគ្រាន់តែប្រាប់លេខសម្ងាត់ហ្នឹង ទៅឲ្យអ្នកដែលចង់ភ្ជាប់នឹងមកគឺជាការស្រេចជួបសំឡប់មកវិញបាទនេះគឺជាការចែករំលែក Wi-Fi ពីទូរស័ព្ទយើងទៅឲ្យទូរស័ព្ទផ្សេងទៀតអាចប្រើប្រាស់បានក៏ប៉ុន្តែបងប្អូនកុំភ្លេចបើក connection នៃអ៊ីនធឺណិតរបស់ទូរស័ព្ទយើងផងគឺ 3G នេះគឺកន្លែងនេះសូមចុចបើកវាឲ្យមានពណ៌ខៀវចេះមកពេលថាយើងភ្ជាប់ 3G ឬក៏ 4G ឬក៏ 5G យើងនឹង ហើយពេលនោះទូរស័ព្ទដែលភ្ជាប់ Wi-Fi របស់ទូរស័ព្ទយើងនេះអាចធ្វើការប្រើប្រាស់នៅអ៊ីនធឺណិតបានហើយសូមអរគុណច្រើន